នៅឡែកយ៉ាងហោចណាស់២អ្នកបានស្លាប់ក្នុង90អ្នករងរបួសបន្ទាប់ពីគ្រោះរំជួយដីដីដកខ្លាំងខ្លាបានវីប្រហារដំបន់ phía ខန်းជើងឈៀងខាងកើតប្រទេសជប៉ុនកាលពីយុគថ្ងៃពុទ្ធជាការកាត់សមគលការរំជួយដីគម្រិត7.3វិទ័របានវីប្រហារចំដំបន់ដូចគ្នាជាគន្លែងដែលការរំជួយដីដកធំមួយបានបង្កឲ្យមានមហន្តរាយនុយក្លេអ៊ែហ្វូកូស៊ីម៉ាកាលពី11ឆ្នាំមុនជាបន្តសូមស្ដាប់បួរសុភី គ្រួររួមជួយដីដ៏ខ្លាំងក្លាកម្រិត7.3រីក ्टर បានវាយប្រហារភៀកកាន់ជើងឆៀងខាងកើតប្រទេសជប៉ុននៅរយៈ3ថ្ងៃពត់ក្នុងចម្រូវ57គីឡូម៉ែត្របើតាមមន្ត្រីបាននិងយថាមនុស្សចំនួន2នាក់បានស្លាប់និងយ៉ាងហោចណាស់90នាក់បានរងរបួសក្នុងចំណោមអ្នកស្លាប់ទាំង2នាក់មានម្នាក់នៅក្នុងទីក្រុងសូម៉ានៃខេត្តហ្វូកូស៊ីម៉ាអាយុ60ឆ្នាំនិងម្នាក់ទៀតនៅបានគេរាយការណ៍នៅខេត្តមីកាជី មនុស្សមួយចំនួននៅទូតៀងភីអេសានប្រទេសជប៉ុនបានរងរបួសដីសារតែត្រូវវត្ថុធ្លាក់ចំពីលើចំណែកឯនៅទីក្រុងតូក្យូវិញអាគារនានាក៏បានរងការបងើបផងដែរដោយសារតែកំពុងរមជួយដីនេះភ្លាមៗបន្ទាប់ពីគ្រោះរមជួយដីផ្ទះប្រហែល70ម៉ឺនខ្នងក្នុងទីក្រុងតូក្យូនិង15 6000ខ្នងនៅភីអេសានរបស់ប្រទេសជប៉ុនគ្មានភ្លើងប្រើប្រាស់ទេប៉ុន្តែការផ្គត់ផ្គង់បានស្ដារឡើងវិញ គ្រូសារជាច្រើនចាប់តាំងពីពេលនោះមកភ្លៀមភ្លៀមទៅដែលទីភ្នាក់ងារអូតូនិយមរបស់ប្រទេសជប៉ុនបានចេញសេចក្តីណែនាំសម្រាប់រលកយក្សស៊ូណាមីដែលមានកម្ពស់1ម៉ែត្រសម្រាប់ផ្នែកខ្លះនៃឆ្នេរសមុទ្រពីអេសានប៉ុន្តែក្រោយមកត្រូវបានរត់ជ បានហៅកាត់ NAK បានយាយការថាការព្រមានពីរលកយ៉ាស៊ូណាមិត្រូវបានដកចេញវិញហើយគួរកត់សម្គាល់ថាការរំជួយដីកម្រិត7.3រីតើនេះបានវាយប្រហាចំតំបន់ដូចគ្នាជាកន្លែងនៃការរំជួយដីដ៏ធំមួយបានបង្កឲ្យមានមហន្តរាយនុយក្លេអ៊ែរហូកូស៊ីម៉ាកាលពី11ឆ្នាំមុនការរំជួយដីដ៏ខ្លាំងខ្លានេះបានកើតឡើងក្នុងចម្ងាយជិត60គីឡូម៉ែត្រពីឆ្នេរសមុទ្រហូកូស៊ីម៉ាដែលនៅមិនឆ្ងាយប៉ុន្មាន បានពីចំណុចកណ្ដាលនៃការរំជួយដីដ៏ខ្លាំងក្លាបំផុតក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសជប៉ុនដែលបានសម្លាប់មនុស្ស18000នាក់កាលពី11ឆ្នាំមុនពលការរំជួយដីឆ្នាំ2011បានបង្កជារលកយក្សស៊ូណាមីនិងបានបំផ្លាញរោងចក្រនុយក្លេអ៊ែរហ្វូគូស៊ីម៉ាដែលបង្កឲ្យមានគ្រោះមហន្តរាយដ៏ធំបន្ទាប់ពីវិសុសកម្មបានលើកចិញ្ចិងពីរោងចក្រនេះតែទោះជាយ៉ាងណានៅក្នុងការរំជួយដីនៅវិលៀមម៉ងប្រមាណជា 11យប់ថ្ងៃពុធបើតាមអាညာថូនុយក្លេអែបាននឹងដឹងថាគ្មានភាពមិនធម្មតាណាមួយត្រូវបានគេរកឃើញនោះឡើយ លោកលោកស្រីអ្នកកញ្ញាងាកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញពាក់ព័ន្ធទៅនឹងសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនមួយថ្ងៃទីចតទុកលោកពូទីនជាអ ுக ្រឹត្យជិញ្ជូនសង្គ្រាមលោកប្រធានប្តីអាមេរិកលោកជូបៃដិននឹងជួបជជែកតាមទូរស័ព្ទជាមួយនឹងលោកស៊ីជីនពីងប្រធានប្តីចិននៅថ្ងៃសុក្រទី18មីនានេះដើម្បីពិភាក្សាអំពីសង្គ្រាមនៅអ៊ុយក្រែននេះបើតាមសេចក្តីជូនដំណឹងរបស់សេតវិមាននៅថ្ងៃទីព្រហស្បតិ៍ទី17ខែមីនាសើមនេះ سوف ស្ដាប់ការ ரிக்க ារបស់ និងសុខមិញនៅក្នុងសិក្ដីថ្លែងការណ៍អ្នកនាំពាក្យសេតវិមានបានអះអាងថាជំនួបតាមទូរសាពរវាងលោកស៊ីជីនពីងនិងលោកជូបៃដិនគឺជាការរក្សាចំណងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងសាធារណរដ្ឋប្រជាមិន្ទចិននេះឱកាសនោះប្រធាននាយកតបតីទាំងពីរនឹងជជែកអំពីការប្រគពប្រជែងគ្នាផង ប្រមទាំងផលប្រយោជន៍រួមរវាងអាមេរិកនិងចិនផងនឹងជាពិសេសអំពីสงครามនៅអ៊ុយក្រែនតែម្ដងតាំងពីរុស្ស៊ីចាប់ផ្ដើមប្រតិបត្តិការយោធានៅក្នុងប្រទេសអ៊ុយក្រែននាថ្ងៃទី24កុម្ភៈមករបបកុម្មុយនិស្តចិនជ្រើសរើសបដិវត្តន៍ ដល់ទំនិញតំនងជាមួយមូស្គូនិងបង្ហាញគំនិតប្រជាឆាំងនឹងសហរដ្ឋអាមេរិកដោយមិនជំរុញឲ្យលោកពូទីនដកកងទ័ពចេញពីអ៊ុយក្រែនទេចិនធ្លាប់បានទាំងមន្តោសហរដ្ឋអាមេរិកថាខុសស្នាបំផោងព័ត៌មានคล้ายๆផងក៏ប៉ុន្តែមតិភាពគៀមព្រំដែនរបស់ចិនចំពោះរុស្ស៊ី កំពុងត្រូវប្រកួតប្រជែងនឹងសង្គ្រាមនៅអ៊ុយក្រែនរដ្ឋាភិបាលគូមីនីរបស់លោកស៊ីជីនពីងហាក់ដូចជាភញាក់ផ្អើលនឹងភាពក្រាញតស៊ូរបស់ប្រជាពលរដ្ឋអ៊ុយក្រែនប្រឈមនឹងកម្លាំងយោធារុស្ស៊ីនឹងទំហំនៃទនកម្មរបស់លោកខាងលិចដាក់លើរុស្ស៊ី ដូចនេះជំនួបរវាងលោកជូបៃដិននិងស៊ីជីនពីងវាក៏ប្រព្រឹត្តទៅជួនចំពេលដែលស្ថានភាពឡើងតានខ្លាំងមានព័ត៌មានរដ្ឋសាភ័ក្ដមកតាមរយៈសារព័ត៌មានអាមេរិកថារុស្ស៊ីទំនោរជាបានស្នើសុំ pecan នៅជំនួយសេដ្ឋកិច្ចយោធាដើម្បីបន្តសង្គ្រាមឆ្លៀនពៀនលោកអ៊ុយក្រែនក្រសួងការបរទេសអាមេរិកកំពុងតាមដានយ៉ាងល្អិតល្អន់ថាតើចិនឬក៏ប្រទេសផ្សេងទៀតនឹងផ្គត់ផ្គង់ជំនួយជាសម្ភារៈបារិការសេដ្ឋកិច្ចឬក៏ហិរញ្ញវត្ថុដល់រុស្ស៊ីតាមវិធីណា សម្រាប់អាមេរិកពេលកាំងគឺជាកុនលឺដ៏សំខាន់អាចធ្វើឲ្យរុស្ស៊ីបាត់បញ្ចប់អំពើហឹង្សានៅអ៊ុយក្រែនបាននេះបើតាមការយល់ឃើញរបស់អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកសារដ្ឋអាមេរិកធ្លាប់បានសម្ដែងការខ្វល់ខ្វាយនិងចំហររបស់ចិនដែលគ្រប់ត្រួតរុស្ស៊ីនៅក្នុងសង្គ្រាមអ៊ុយក្រែនម្ដងហើយការពីរជំនួបរយៈពេល7ម៉ោងនៅទីក្រុងរ៉ូមប្រទេសអ៊ីតាលីរវាងលោកជេស៊ូលីវ៉ាន់ទីប្រឹក្សាសន្តិសុខជាតិ អាមេរិកនៅលោកយ៉ាងជីជីកាលពីថ្ងៃទី14មិនិលឆ្នាំ2022កន្លងទៅ សោមបញ្ជាក់ថានៅថ្ងៃទី17មីនា2022ម្សិលមិញគឺជាថ្ងៃទី22នៃสงครามអ៊ុយក្រែនបាតុបីជាតុលាការយុតិធម៌អន្តរជាតិបានបញ្ជាឲ្យរុស្ស៊ីបញ្ឈប់សកម្មភាពយោធានៅអ៊ុយក្រែនក្តីក៏ការវាយប្រហារនៅតែបន្តបើតាមប្រភពអ៊ុយក្រែនរុស្ស៊ីបានវាយប្រហារតាមផ្លូវអាកាសចំរោងឡខោនមួយក្នុងក្រុងម៉ារីយ៉ូប៉ូលដែលមានជនស៊ីវិលរាប់ពាន់នាក់កំពុងជ្រកការ피ខ្លួនប្រឈមនឹងស្ថានភាពនេះប្រទេសលោកខាងលិចចំនួន7 មានជាអតបារាំងសារុបអាមេរិកនិងអង់គ្លេសបានស្នើសម្បាជំនួបប្រជុំបន្តនៅក្រមរក្សាសន្តិសុខអង្ការសហប្រជាជាតិដោយចតរុស្ស៊ីពីបាត់អ៊ុក្រេនកម្មសង្គ្រាមចំណែកលោកប្រធានាធិបតីអាមេរិកលោកโจ Biden បានហៅប្រធានាធិបតីរុស្ស៊ីលោក Putin ថាអ៊ុក្រេនជញ្ជនសង្គ្រាមនិងបានប្រកាសបន្ថែមចំនួនយោធាដល់អ៊ុយក្រែនចំនួន800លានដុល្លារ នៅក្នុងពិធីសម្ពោធភូមិគុមា SOS ក្នុងខេត្តប្រៃវែងនាលព្រឹកថ្ងៃប្រហមសាមញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងឲ្យដឹងថាកម្ពុជាក្នុងនាមជាប្រធានអាស៊ានមានសិទ្ធិបញ្ចេញយោបល់អំពីពេលវេលាដើម្បីមានគងសម្សិសក្នុងចំណោមអាស៊ានតែគ្មានសិទ្ធិកំណត់កាលបរិច្ឆេទនៃកិច្ចប្រជុំពិសេសអាស៊ានអាមេរិកនោះទេ ការដឹកនាំរបស់គណៈសន្តិដូចនេះគឺដើម្បីឆ្លើយតបទៅនឹងការបកស្រាយនិងការរិះគន់មួយចំនួនដែលថាប្រធានអាស៊ានមិនចង់ឲ្យមានកិច្ចប្រជុំអាស៊ានអាមេរិកញឹមសុផលជុនពដមីនដោយប្រាប់ឲ្យបណ្ឌិតនិងសាស្ត្រាចារ្យដែលមិនយល់ទៅរៀនពីការងារអាស៊ាន lang វិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថារបៀបធ្វើការនៅក្នុងសហគមន៍ប្រជាជាតិអាស៊ាននេះហៅកាត់ថាអាស៊ានគឺការ បានឲ្យប្រទេសណាមួយទទួលខុសត្រូវក្នុងការសម្រ aop សម្บูรณ์ដោយជាពេលនេះប្រទេសឥណ្ឌូនេស៊ីជាអ្នកទទួលខុសត្រូវសម្រ aop សម្บูรณ์កាលបរិឆេទនៃកិច្ចប្រជុំពិសេសអាស៊ានអាមេរិកការបញ្ជាក់ទៅកាន់អ្នកវិភាគដូចនេះ គឺក្រោយពេលដែលកិច្ចប្រជុំពិសេសអាស៊ានអាមេរិកដែលកំណត់ធ្វើនៅថ្ងៃទី28 29ខែមីនានេះត្រូវបានលើកពេលហើយការលើកពេលនេះត្រូវបានអ្នកវិភាគមួយចំនួនថាជាចេតនារបស់ប្រធានអាស៊ានចំណុចនេះត្រូវលោកហ៊ុនសែនពន្យល់ថាពេលអាមេរិកប្រកាសការបរិឆេទកិច្ចប្រជុំថ្ងៃ28 29មីនានេះឥណ្ឌូនេស៊ីមិនទាន់បានធ្វើការសម្របសម្រួលជាមួយបੰដាប្រទេសអាស៊ាននៅឡើយ ពីកัปត៍មានប្រទេស៤ມັນអាចចូលរួមប្រជុំបាននៅពេលឥណ្ឌូនេស៊ីចាប់ដើមធ្វើការសម្រាប់សម្រួលទន្ទឹមគ្នានេះក៏មានប្រទេសអាស៊ានមួយចំនួនបានស្នើធ្វើកិច្ចប្រជុំនៅថ្ងៃទី26 27ខែមីនានេះតែអាមេរិកມັນអាចធ្វើទៅបានដោយជាប់រវល់ដោយបញ្ហានេះបាននាំទៅរកជំរើសសំស្របគឺការលើកពេលវេលាទៅថ្ងៃក្រោយនេះបើតាមលោកហ៊ុនសែន ទីកាក់កកសម្គាល់អមឡុងពេលដែលអាស៊ាននិងអាមេរិកកំពុងសម្រាប់ស្រួលកំណត់ពេលវេលាជាលក្ខណៈដើម្បីរៀបចំកិច្ចប្រជុំពិសេសអាស៊ានអាមេរិកប្រទេសកម្ពុជាក៏បានបោះឆ្នោតគ្រប់គ្រងសេចក្តីសម្រាប់ចិត្តរបស់អង្គការសហប្រជាជាតិដែលសម្ដៅដល់ការបញ្ឈប់สงครามឆ្លៀនពៀនជាបន្តបន្ទានពីសំណាក់ប្រទេសរុស្ស៊ីទៅលើអ៊ុយក្រែននិងបានចូលរួមក្នុងប្រទេសប្ដូចផ្ដើមនៃសេចក្តីសម្រាប់ co-sponsor <coughs> ទៀតផង ចំណុចនេះត្រូវបានអ្នកវិភាគមួយចំនួនលើកជាតកលហិកោផងដែរថាជំហររបស់កម្ពុជាបានជាប់ពាក់ព័ន្ធទៅនឹងសារៈសំខាន់នៃកិច្ចប្រជុំពិសេសអាស៊ានអเมริกาនៅថ្ងៃខាងមុខនិងជាជំហរមួយដែលអាចទាញបានអត្ថប្រយោជន៍ពីប្រទេសលោកខាងលិចជាពិសេសសហភាពអឺរ៉ុប គណៈដែលអ្នកពពាន់នានាមើលឃើញថាកិច្ចប្រជុំពិសេសអាស៊ានអាមេរិកនេះមានសារៈសំខាន់ខ្លាំងសម្រាប់កម្ពុជាគណៈដែលប្រទេសនេះធ្វើជាសហប្រធាននៃកិច្ចប្រជុំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាកិច្ចប្រជុំពិសេសអាស៊ានអាមេរិកឆ្នាំនេះនឹងត្រូវធ្វើទៅបានជាក់លាក់នៅពេលណានៅឡើយដោយទព្លាត់ភាពឲ្យឥណ្ឌូនេស៊ីធ្វើការដើម្បីស្វែងរកកងសងស៊ីស ក្រៅពីបញ្ហានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីនេះក៏បានប្រកាសទទួលស្វាគមន៍ជនភៀសខ្លួនអ៊ុយក្រែនប្រសិនបើមានការកិច្ចពីសង្គ្រាមមករស់នៅកម្ពុជាប៉ុន្តែលោកនាយករដ្ឋមន្ត្រីមិនលើកទឹកចិត្តឲ្យប្រជាជនកម្ពុជាណាម្នាក់ចេញទៅធ្វើទីហានជួយច្បាំងអ៊ុយក្រែននោះទេដោយអះអាងថាសកម្មភាពទាំងនេះមិនខុសពីការយកភ្លើងទៅយកសាងសង់ផ្ទំសម្បែងមិនខុសពីការយកសាងទៅដាក់លើភ្លើងនោះឡើយ។ លោកអ្នកស្ដាប់ចិត្តីមេត្រីនៃទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វັດឈុយយើងនឹងបន្តផ្ដោតការចាប់អារម្មណ៍ទៅលើសង្រ្គាមនៅអ៊ុយក្រែនដោយចម្ពោះសំណុំរឿងវិវត្តថ្មីដែលប្រធានាធិបតីអាមេរិកហៅលោកពូទីនថាជាអุกតជនសង្រ្គាមនិងប្រកាសបង្កើនចំនួនយោធាទៅអ៊ុយក្រែនជំនវិញសំណុំរឿងនេះយើងមានអន្តរកម្មពីអ៊ីងសុកម៉ាញ់ជំរាបសួរសុកម៉ាញ់ចាសចាសជំរាបសួររាជនា ជាសុខមិញសង្គ្រាមអ៊ុយក្រែនបានឈានចូលដល់ថ្ងៃទី22ហើយប៉ុន្តែស្ថានភាពហាក់មិនបានប្រសើរឡើងទេបើទោះបីជីមានអន្តរាគមន៍ពីក្រុមទឹស្ទីក៏ដោយនៅថ្ងៃនេះបើតាមប្រភពអ៊ុយក្រែនរុស្ស៊ីបានបើកការវិប្រហាតាមផ្លូវអាកាសទៅលើអគាររោងលខោនមួយនៅទីក្រុងមារីយូពូលដែលមានប្រជាជនកំពុងច្រកការពារខ្លួនប្រឈមនឹងស្ថានភាពបែបនេះសុខមិញលោកប្រធាននិធិបតីអាមេរិក បានឆ្លុយមាត់ហៅលោកពូទីនថាជាអุกក្រិតជនសង្គ្រាមនេះគឺជាពាក្យដ៏ធ្ងន់ណាស់មិនថាអញ្ចឹងចាចាំមិនហើយរចនា ជាពីដោះធ្ងន់ខ្លាំងណាស់ដែលអាមេរិកមិនធ្លាប់ប្រើពីមុនមកសោះពីមុនមកគឺមានតែបណ្ដាលរដ្ឋផ្សេងៗតែប៉ុណ្ណោះដែលបានប្រើនៅក្នុងសេចក្តីថ្លែងការណ៍នៅចំពោះមុខសភាអាមេរិកដោះគូឲ្យរំជួលរំជួលលោកប្រធានាធិបតីអ៊ុយក្រែនបានទទូចសុំឲ្យអាមេរិកក្នុងនាមជាមេដឹកនាំពិភពលោកត្រូវធ្វើជាមេដឹកនាំសន្តិភាពនិងសុំជាថ្មីឲ្យអាមេរិកជួយធ្វើអន្តរាគមន៍ការពារដំបន់ដែនអាកាសអ៊ុយក្រែន តាមលោកប្រធានធានិទ្ធបតីអមេរិកជូបៃដិននៅតែរឹងចំហចេះមិនទន់តោតាមសំឡើរបស់អ៊ុយក្រែននេះទេសម្រាប់លោកជូបៃដិនការបង្ការតម្បនការពៀដែនអាកាសអ៊ុយក្រែនគឺជាសេចក្តីសម្រាប់ជ្រុលហូហេតនាំឲ្យមានសង្គ្រាមលោកលើកទី3ក៏ប៉ុន្តែរចនានៅចំពោះមុខការរៀបរាប់និងពាក្យចោតប្រកັນរបស់លោកហ្សេលេនស្គីថារុស្ស៊ីជាប្រទេសភេរវកម្មនិយមបានវាយប្រហារតាមផ្លូវអាកាស បោះលើរោងល្ខោនមួយនៅទីក្រុង Mariupol ដែលមានប្រជាជនជាង1000នាក់កំពុងតែពួនសម្ងំជ្រ وق នោះបន្តហើយបណ្ដាលឲ្យស្លាប់អស់ជាច្រើនអ្នកក៏បន្តែគេមគ្មានទូលេខបិទប្រកាសមកលោកចូបៃដិនក៏បានធ្លុយមាត់ដែរជាលើកទីមួយហៅលោកពូទីនថាជាអ ுக រតជនសង្គ្រាម ដោយគ្មានຈម្លៃលិខិត রচনা ខាងរុស្ស៊ីបានចេញប្រកាសតបតទៅវិញព្រមថាសម្ដីរបស់លោកប្រមុខរដ្ឋដែលធ្លាប់ប្រាយគ្របបៃសម្រាប់មនុស្សរាប់ពលមឺនអ្នកនៅលើពិភពលោកគឺជាពីាកដែលมันអាចអត់អន់ទោសឲ្យបាននិងมันអាចទន្ទួយយកបានឡើយដោយទម្លាប់រុស្ស៊ីក៏បានបដិសេធថាมันបានវាយប្រហារលើរោងល្ខោននៅក្រុង Mariupol នោះដែរឯអគ្គរដ្ឋទូតរុស្ស៊ីប្រចាំទីក្រុង Washington បានតាមទាំងបង្ហោះសារ Twitter ថាជាព័ត៌មាន ជាការឃោសនាព័ត៌មានคล้ายๆចាសុខមិញក្រៅពីហៅលោកពូទីនថាជាអุกតជនសង្គ្រាមលោកជូបៃដិនក៏បានប្រកាសផ្តល់ជំនួយយោធាបន្ថែមទៅដល់អ៊ុយក្រែនដែលគឺគិតជាតឹកប្រាក់មានចំនួនដល់ទៅ800លានដុល្លារតើជំនួយបន្ថែមនេះមានអ្វីខ្លះចាចាលោកប្រធានាធិបតីអាមេរិក បានតេហេមទាំងចុះហតរេខានៅចម្ពោះមុខអ្នកកសែតលឿសិក្ដីប្រកាសផ្ដល់ជំនួយយោធាចំនួន800លានដុល្លារបន្ថែមទៀតទៅដល់អ៊ុយក្រែនដែលបើគិតជាសរុបទៅរចនាសម្ព័ន្ធក្នុងរយៈពេលតែមួយសប្ដាហ៍នេះអាមេរិកបានផ្ដល់ជំនួយយោធា អស់ដល់ទៅ1000លៀនដុល្លារអាមេរិកដល់យូក្រែនពលគឺជាជំនួយដ៏ធំនិងសម្បាលខ្លាំងពុំធ្លាប់មានពីមុនមកទេអាមេរិកមិនបង្កើតតំរងការពារដែនអាកាសការពារយូក្រែនមិនក៏ប៉ុន្តែអាមេរិកនឹងជួយយូក្រែនឲ្យការពារដែនអាកាសរបស់ខ្លួនឲ្យបានប្រសើរបំផុតដោយនឹងផ្ដល់មធ្យោបាយការពារដល់យោធាយូក្រែនយ៉ាងសន្ធឹកសន្ធាប់រាជានិយមនេះទេបើមិនជាយើងរំអិបនៅក្នុងកញ្ចប់ថាវិកាចំនួន800លៀនដុល្លារយោធាយូក្រែននឹងត្រូវ បួរបាននៅប្រព័ន្ធការពៀអាកាសចល័ត Stingers សបាញ់ពីដីទៅលើអាកាសចំនួន800គ្រឿងប្រព័ន្ធ Missil ប្រឆាំងរថពាសដែក9000គ្រឿងអាវុធធុនស្រាលប្រមាណ7000ដ้ามអាចមានជាការប្រដាប់គ្រប់ក្របបែកកំភ្លើងវែងកំភ្លើងគ្លីកំភ្លើងស្វាយប្រវត្តិប្រមទាំងក្របចំនួន20លានទៀតលោកជូបៃដិនក៏បានសន្យាជួយគ្រុងគៀវជួយអ៊ុក្រែនឲ្យមាន អឲបំពែកប្រព័ន្ធការពីអាកាសរយៈឆ្ងាយប្រភេទបាញ់ពីដីទៅអាកាស SB300 ដែលទៅហ៊ានអ៊ុយក្រែនចេះប្រៅយ៉ាងច្បាស់ អាមេរិកមិនមែនជាអ្នកផលិតមីស៊ីលប្រភេទនេះទេរចនាក៏មិនតែអាមេរិកមានកាលពីសម័យសំឈ្នះសង្គ្រាមជាមួយនឹងសហភាពសូវៀតហើយសមត្ថចឹកអូតតំផ្សេងទៀតជាដឹកសហភាពសូវៀតដូចជា Slovaakia និង Bulgaria ដែលរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកនឹងចេញទៅបំពេញទស្សនកិច្ចនៅក្នុងសាធារណរដ្ឋនេះ subset មានមីស៊ីលប្រភេទនេះទាំងអស់ហើយនឹងបញ្ជូនទៅឲ្យ Ukraine នៅរបៀង3 4 5ថ្ងៃខាងមុខនេះទៀតនេះបើតាមសេតតិវិមានអឺសំតោនេះបើតាម ប្រពភមន្ត្រីបញ្ជាការអាមេរិកប្រធានាធិបតីបៃដិននឹងផ្ដល់ទៀត drone ចំនួន100គ្រឿងទៅឲ្យអ៊ុយក្រែនសម្រាប់ការពៀរប្រកបដោយប្រសិទ្ធភាពប្រឆាំងនឹងរដ្ឋក្រោះដែលបាញ់ចਿੰជុំមកលើទីក្រុងផ្សេងៗរបស់អ៊ុយក្រែនគឺជាប្រភេទ drone អត្តឃាតដែលនឹងផ្ទុះនៅពេលប៉ះចំផ្ទាំងស៊ីម អុយតិរចនាតេអាចបំផ្ទុះរ៉តពេះដែកទុនស្រាលបានចាសុកមិញទុនទឹមពេលជាមួយគ្នានេះដែរនៅទូឡាការក្រុងឡាអេវិញទូឡាការយុទ្ធធរអន្តរជាតិបានចិញ្ចាសាលក្រមកាត់ក្តីលឺបណ្ដឹងរបស់អ៊ុយក្រានប្រឆាំងទៅនឹងទង្វើរបស់រុស្ស៊ីតើទូឡាការសម្រេចយ៉ាងណាខ្លះចំពោះសំណុំរឿងនេះចា ជាដោយរចនាដឹងស្រាប់ហើយតុលាការយុតិធម៌អន្តរជាតិដែលជាស្ថាប័នកម្ពុលរបស់អង្គការសហប្រជាជាតិមានបន្ទុកដោះស្រាយចំនួនរវាងរត់1និងរត់1ប៉ុន្តែឆាយឆ្លើយតបទៅនឹងបណ្ដឹងរបស់អ៊ុយក្រែនដែលបានប្តឹងទៅតុលាការភ្លៀមក្រៅពីរុស្ស៊ីបើប្រតិបត្តិការយុធជូឈ្លានពានបានពី3ថ្ងៃមកឥឡូវនេះតុលាការយុតិធម៌បានចេញវិធានការបន្ទន់ចំនួន3ចំណុចកាលពីថ្ងៃម្សិលមិញទី1គឺជាដីកាបញ្ជា អរុស៊ីបអាចជាមិនទាន់ប្រតិបត្តិការយុទ្ធានៅលើដែនដីអ៊ុយក្រែនទាំងមូលតែម្ដងទី2តូឡាកាបង្គប់ឲ្យមូស្គូតាមដានមើលថាស្មានកងពលយុទ្ធាកងកម្លាំងប្រដាប់អាវុធក្រោមការឃុំគ្រងរបស់ខ្លួនឬក៏បុគ្គលណាម្នាក់បញ្ចេញសកម្មភាពក្នុងន័យបន្តប្រតិបត្តិការយុទ្ធាទេហើយចំណែកឯវិធីនាកាទី3គឺជាសេចក្តីបង្គប់សម្រាប់គ្រប់ភាគីគឺឲ្យទាំងរុស្ស៊ីនិងអ៊ុយក្រែនគុំធ្វើអ្វីដែលនំឲ្យ ចំនួនអាចរិចធំបានភៀគីដើមមិនដឹងគូអ៊ុយក្រែនពេញចិត្តនឹងសេចក្តីសម្រេចចិត្តរបស់តុលាការយុតិធម៌នេះប៉ុន្តែរចនាដឹងទេទោះបីជាសេចក្តីបង្គាប់នេះមានដំណ័យជាក្តាសកតាបកិច្ចបញ្ជាឲ្យធ្វើមែនក៏ប៉ុន្តែតុលាការគ្មានមិត្តជួយអ្វីទៅបញ្ខំគ្រប់ភៀគីឲ្យអនុវត្តឡើយ ហើយនរណាក៏គេដឹងដែរថាសេចក្តីសម្រេចរបស់តុលាការយុតិធម៌អន្តរជាតិនេះមិនអាចបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែនបានទេប៉ុន្តែដីកាមកគបអាចជាប្រយោជន៍សម្រាប់ពេលអនាគតរាជានាគឺនៅពេលដែលមានការចរចាតាមផ្លូវទូតនិងនៅលើវេទិកាអន្តរជាតិផ្សេងៗនេះបើតាមការបញ្យល់និងអំណររបស់ភាគីអ៊ុយក្រែននៅឯតុលាការយុតិធម៌អន្តរជាតិហើយចម្លើយរុស្ស៊ីវិញរុស្ស៊ីបានបញ្ចេញប្រតិកម្មនៅថ្ងៃប្រហោះនេះថា ចរន្តចលទាំងសងសិកដីសម្ racht ចិត្តរបស់តូឡាការថាមិនអាចយុជជាកាបានទេពីព្រោះទាល់តែភៀកគីអ៊ុយក្រែននិងរុស្ស៊ីព្រមព្រៀងគ្នាសិនទើបវាអាចយុជជាកាបានតែលើគ្មានកិច្ចព្រមព្រៀងអ្វីទាំងអស់ចាស់អុកពីលើងមកកាន់កັບប្រទេសរុស្ស៊ីនៅឆ្នាំ1999មកពូទីនសម្เร็จបានជោគជ័យរហូតនៅក្នុងប្រទេសនៅក្នុងលំហរអតីតសហភាពសូវៀតនឹងនៅលើឆាអន្តរជាតិ មធ្យោពិនីពូទីនឈ្នះគ្រុបសង្គ្រាមពូទីនឈ្នះសង្គ្រាមនៅប្រទេសរុស្ស៊ីពលគឺនៅឆេឈិនីប្រឆាំងនឹងពួកបដិបិដិទឹកដីនិយមក្នុងខែកុម្ភៈឆ្នាំ2000ពូទីនឈ្នះសង្គ្រាមនៅហ្សកជីក្នុងខែសីហាឆ្នាំ2008ដែលរុញច្រានកងទ័ពហ្សកជីទាំងពលមន្តអព្គមអតកាជីនឹងអូសេទីខ ান্ত ប៊ុមពូទីនឈ្នះសង្គ្រាមនៅស៊ីរី ដោយជួយរបបបាសាឡាសាទប់ទល់នឹងពលរដ្ឋដែលគេហៅថាទប់ឧទ្យមតាំងពីឆ្នាំ2015មកម្លេះក្រៅពីនេះពូទីនក៏ឈ្នះដែរគ្រប់ការប្រតិញ្ញប្រទុងភូមិសាស្ត្រនយោបាយជាស្ដែងពូទីនទទួលជុកជីក្នុងការលូកដៃក្នុងសង្គ្រាមនៅដុងបាសនៅប៉ែកអ៊ីសាននៃអ៊ីខែន ជាទីដែលកំពតអ៊ុក្រ -huh ែនជាបងគ្នានឹងពួកអ្នករុស្ស៊ីនិយមនឹងបដិទឹកដីនិយមតាំងពីឆ្នាំ2014មកម្លេះពូទីនកញ្ឆក់យកបានក្រីមេពីដៃអ៊ុក្រែននៅឆ្នាំ2014ក្រោមមូលហេតុរុស្ស៊ីត្រូវតការពីជនជាតិរុស្ស៊ីនៅក្រីមេនិងក្រោមមូលហេតុប្រជាជននៅក្រីមេសម្រេចប្រកាសឯករាជ្យរួចហើយបដិខ្លួនចេញពីអ៊ុក្រែន មកជជួលជាមួយរុស្ស៊ីពូទីនទតុលឈូកជៃតាំងពីឆ្នាំ2021មកក្នុងការប្រែក្លាយបេឡារុយសឲ្យទៅជាប្រទេសរណបរុស្ស៊ីទាំងស្រុងពូទីនក៏ទូលបានជូកជៃដែរនៅកាហ្សាក់ស្ថានគំក្រៃមក្រា2022ក្នុងការបញ្ជួនតបទជួយរបបរបស់តូកាយេវ ដើម្បីវាបង្រ្កាបក្នុងទឹកឈាមពុបតកបះបោជារួមតាំងពីឆ្នាំ1999មកតាមរយៈសង្គ្រាមឬតាមរយៈទងវើហ៊ានជ្រុលមួយចំនួនពូទីនពិតចិត្តធ្វើឲ្យរុស្ស៊ីទៅទูลបានវិញជាមណើមណើនៅលក្ខណ្ឌិកៈជាមហាអំណាចភូមិសាស្ត្រនយោបាយមិនត្រឹមតែក្នុងលំហោអតីតសហភីបសូវៀតប៉ុណ្ណោះទេប៉ុន្តែនៅជាមួយពី នឹងនៅទ្រីបអឺរ៉ុបថែមទៀតបើសិនជាមតូលពេនីពូទីនអាចសម្រេចជោគជ័យទាំងអស់នេះបានគឺពីព្រោះតែមូលហេតុ from កន្សោមកាន់បាយ៉ាងមាយ៉ាងជាច្រើនឆ្នាំក៏ឡោមមកហើយពូទីនពង្រឹងកម្លាំងយោធាពិសេសដោយសារត្រីចំនួនបានពីការលុកអូស្មန်ធម្មជាតិនឹងប្រេងកាតមាយ៉ាងទៀតពូទីនពង្រឹងអំណាចរបស់ខ្លួនប្រជាប្រិយភាពរបស់ខ្លួនរបបនៅ Kremlin និងអេកាភិបជា នៅចំពោះមុខប្រជាមលោកដោយសារតែសន្រកថានយោបាយមួយដែលមានមូលដ្ឋាននៅលើចិត្តនិយមរុស្ស៊ីនឹងការស្រណោះរណោខអតីតសហភាពសូវៀតរីឯមូលហេតុម្យ៉ាងជុំក្រោយដែលអនុញ្ញាតឲ្យពូទីនទទួលបានជោគជ័យគ្រប់បែបយ៉ាងនឹងនូវគ្រប់ទិកលាយមកទួលពេលនេះគឺមកពីគ្មានអ្នកណានឹងគ្មានប្រទេសណាសាល្បងរារាំងសកម្មភាពរបស់ពូទីនឡើយ ន <S preachers> ាយបបស៊ីញមគតូលលូវរុស្ស៊ីរបពុទីនខ្លាំងពីព្រោះតែពេជ្រមលូកកំសានឹងបែកបាក់គ្នាយ៉ានាមីងជាមួយสงครามរុស្ស៊ីនៅអ៊ុក្រែនអ្វីៗបដើមកប្រែប្រួលនឹងកំពុងបន្តប្រែប្រួលសម្រាប់ពូទីនជីវិតធម្មสงครามនៅអ៊ុក្រែនមិនមែនជាចម្បាំងធម្មតានិងទូតតដោយអ្វីដែលរុស្ស៊ីរបស់ពូទីនធ្លាប់ទៅប្រទេសម្ទុលពីរនេះនៅត្រង់ថាបើគុំរពបញ្ជូលរុស្ស៊ីក្នុងគ្រីបអឺរ៉ុប អ៊ុយក្រែនជាប្រទេសអឺរ៉ុបធំជាងគេបង្អស់គឺប្រមាណជាជាង60ម៉ឺនគីឡូម៉ែត្រក្រឡាបន្ទាប់មកទៀតនៅលើសមរភូមិមហាសែនធំមួយនេះកងទ័ពរុស្ស៊ីត្រូវប្រឈមមុខនឹងជាតនីយមួយ clearfix អស្ចារ្យដែលនៅព្រមការនាំមុខរបស់ប្រធាននាយករដ្ឋមន្ត្រីអ៊ុយក្រែន Zelensky ប្រមូលផ្ដុំប្រជាជាតិជាច្រើនមួយនៅជុំក្រឡបង្អស់ហើយនេះជាកត្តាសំខាន់លើកនេះប្រចាំមលោក សម្เร็จ <KNOW> จิตខ្ទប់រុស្ស៊ីរបស់ពូទីនជការបិជ្ជមកលោកមិនធ្វើអន្តរាគមន៍នៅអ៊ីខេនទេដើម្បីជៀវាងកុំឲ្យสงครามលោកលើកទី3ផ្ទុះឡើងនិងដើម្បីជៀវាងสงครามนิวเคลียร์ត្បិតអាមេរិកបារាំងនិងអង់គ្លេសសុទ្ធសឹងជាមហាអំណាចนิวเคลียร์ដូចរុស្ស៊ីដែរព្រន្តែបិជ្ជមកលោកសម្រេចទូสงครามប្រឆាំងរុស្ស៊ីដោយប្រយោល តាមរយៈការប្រកាសជំនួយយោធាច្រើនក្រាស់ក្រែលឲ្យអ៊ុយក្រែននឹងតាមរយៈការសម្ដែងតន្តកម្មដំណើរគ្នាប្រកបដោយលក្ខណៈជាសកលនិងធនធានធំមែនទែនមិនដែលមានទៅលើរុស្ស៊ីច្បាស់ណាស់ពូទីនឥឡូវមិនដូចពូទីនពីមុនទៀតទេនៅឆ្នាំ1999នៅពេលដែលយីលស៊ីនបានចាក់ឈិញពីនំឡែង នឹងប្រគគលមណៃរ៉តទៅឲ្យពូទីនដែលជាអតីតមន្ត្រីជាន់ខ្ពស់នៃกระทรวงសិព្ផាសម្ងាត់កាហ្សីបេរុស្ស៊ីកំពុងធ្លាក់ខ្លួនខ្សោយមែនតើនៅលឺឆាអនត្រាជាតិនៅពេលនោះនឹងតរហូតដល់ឆ្នាំ2008ពូទីននៅចេះតន់ខ្លួនខ្លួននឹងបាត់បែនផ្ទុយទៅវិញពូទីននៅលើជាបរោះខ្លាំងមិនຫມាត់នឹងរឿងរុះមានគូលៅច្បាស់លាស់ដែលគ្មានណាអាចមើល through ឡើយ តើសំគ្រាមរុស្ស៊ីនៅអ៊ុយក្រែនគ្រាន់គ្រៀបបច្ចុប្បន្នមានគូដៅត្រឹមតែរេរាំងគំឲ្យអ៊ុយក្រែនចូលជាសមាជិករបស់ NATO ទេឬវាជាការបដិសេធឡើងនៃពិសកកម្មួយធំធេងជាងនេះនោះគឺឧទាញមណ្ដាបរទេសស្និទ្ធស្នាលជាងគេបំផុតរបស់រុស្ស៊ីដោយជាអ៊ុយក្រែនហ្ស៊ូរជីបេឡារុសនិងកាហ្សាក់ស្ថានជាដើមមកដាក់ក្រោមការត្រួតត្រារបស់រុស្ស៊ីដោយចម្បូ ឬដោយប្រយោលយ៉ាងណាក៏ដោយសង្រ្គាមរុស្ស៊ីនៅអ៊ុយក្រែនស្ដែងឲ្យឃើញនៅរាល់អ្វីអ្វីទាំងអស់ដែលពូទីនមាននៅក្នុងចិត្តជាងពីទស្សវ័តកន្លងមកហើយមានមហិច្ឆតាក្នុងការឲ្យរុស្ស៊ីខ្លាំងគូឲ្យខ្លាចដោយសហភិប Soviet ឡើងវិញមានកង្វល់ដ៏ធំសម្រាប់សន្តិសុខរុស្ស៊ីដែលមកទួតពេលនេះពេជ្រមនុស្សស្ដាប់មិនលឺនឹងធ្វើមិនយល់ នឹងមានចេតនាក្នុងការសងសឹកប្រជាម luk ដោយធ្វើតាមប្រជាម luk ត្រង់នេះគេត្រូវដឹងថាកราวពីការរិទ្ធមនៃណាតូមកកាន់ប៉ៃខံកើតគៀកជិតឡើងជិតឡើងនឹងទឹកដីរុស្ស៊ីមានព្រឹត្តិការណ៍អន្តរជាតិពីរផ្សេងទៀតគឺធួយពូទីនលែងទុកចិត្តប្រជាម luk នឹងកុំគួនប្រជាម luk ទីមូគគឺការដែលអាមេរិកធ្វើសង្គ្រាមវិរំលំរបបរប៉សាដាមីសែននៅអ៊ីរ៉ាក់ក្នុងឆ្នាំ2003ដោយមូលលូកបំពីនទលើច្បាប់អន្តរជាតិនិងដោយភូតកុហកពិភពលោកថាអ៊ីរ៉ាក់បង្កើតអាវុធប្រឡៃលូទី២គឺប្រតិបត្តិការសេចក្ដីណែនទូទលើសៀរប៊ីរបស់មីโลសេវិកមុននឹងបិទមូលតេមូលទៅសកលដោយខុសច្បាប់អន្តរជាតិដូចគ្នាឯក ريك របុកគូសូវូ ដែលប្រកាសផ្ដាច់ខ្លួនចេញពីសាវិនៅឆ្នាំ2008ឥឡូវនេះដូចគ្នាអ្វីៗដែលរុស្ស៊ីធ្វើជំក្លៅនេះពិសេសក្នុងក្រមឈ្លានពានអ៊ុយក្រែននៅថ្ងៃ24កុម្ភៈ2022ជាច្បាស់ណាស់គឺជាការរំលោភច្បាប់អន្តរជាតិម្ទែប៉ុណ្ណោះវាប៉ះពាល់ចងឬមិនចងដល់សិលធម៌នៅត្រង់ថាលើកនេះរុស្ស៊ីផ្ដាច់ការឈ្លានពានអ៊ុយក្រែនប្រជាធិបតេយ្យ ត <may> <im> well ្រុនត្រូចិនដែលដទីតគូសុងក្រៀមឈ្លានពាននេះកើតឡើងនៅទ្វីបអឺរ៉ុបអាយុបានជាដែលហេតុតែសង្រ្គាមនៅអ៊ុយក្រែនរុស្ស៊ីកំពុងដាក់ខ្លួនឯងក្នុងស្ថានភាពទូតទៅមួយអាក្រក់ជាទីបំផុតតាំងពីចប់សង្រ្គាមត្រជាក់នៅឆ្នាំ1991មករុស្ស៊ីឯកកោខ្លាំងនៅលើឆាកអន្តរជាតិបាត់បង់មិត្តសម្បិតជាប្រវត្តិសាស្ត្រដូចជាឥណ្ឌា ឬសម្ព័ន្ធមិត្តយុទ្ធសាសដូចជាឈិនក៏លែងហ៊ានឬលែងចង់ចិញ្ចឹមកាពីរុស្ស៊ីទៀតដែរដូចគ្នានៅទីមបំផុតដល់ហេតុតែសម្ក្រីមរុស្ស៊ីនៅអ៊ុយក្រែនពូទីនបាននឹងក្រុមមន្តធ្វើឲ្យអវយវៃដែលมันនាំប្រយោជន៍ដល់រុស្ស៊ីតរិសោសរីកធំនឹងរឹងមាំឡើងវិញជាស្ដែងណត្តូដែលពូទីនខ្លួនឯងវាម្លៃថាហួសសម័យនឹងដែលរហូតដល់ចុងឆ្នាំ2020 addit protein need to be american kang trump ជួនឆ្លីសង្គ្រិចទីស្រាប់តែមានដង្ហើមវែងរស់រវើកឡើងវិញសហភាពអឺរ៉ុបដេបាត់បងអធិពលតាំងពីអង្លេដើរចេញទៅនៅដើមឆ្នាំ2020និងដេបាក់បែកប្រជាខ្លាំងជាច្រើនឆ្នាំកន្លងមកហើយคล้ายជា ব্লক មួយរឹងមាំឡើងវិញមិនតែប៉ុណ្ណោះអឺរ៉ុបក្នុងនាមជាអង្គការតំណងមួយដែលតាំងពីដើមទីមក មណ្ឌលសម្្រេចបានសោះឡើយប្រពន្ធការពីរੂមួយស្រាប់តែត្រូវមកខំចិត្តផ្ដល់សន្ទុះថ្មីដល់គូលគ umnit ដល់ចាំបាច់មួយនេះក្រោមការផ្ដុយផ្ដើមរបស់ប្រធាននាយធិបតីបារាំងម៉ាកុងមរយបើអូមិនឡាយុនិងបើមណ្ឌលឲ្យជំនឿចិត្តអ៊ីខែននិងទីហានរុស្ស៊ីស្លាប់កាន់តែច្រើនសង្គ្រាម នៅអ៊ុខ្រែននឹងក្លាយជាវិបត្តិធនធានធ្ងន់សម្រាប់រុស្ស៊ីរបស់ពូទីនដោយសង្គ្រាមនៅអាហ្វហ្គានីស្ថានឆ្នាំ1979 1989ជាបញ្ហារ៉ាំរ៉ៃសម្រាប់សហភាពសូវៀតនៅក្នុងបរិបទបែបនេះគ្រុប سين ារីយ៉ូនៃសង្គ្រាមនៅអ៊ុខ្រែនมันអាចបង្កើតឡើងឡើយនៅលទ្ធផលវិជ្ជមានសម្រាប់ពូទីន